ខ្សែភាពយន្តឯកសាររឿងក្បងទឹកទន្លេបានដាក់បញ្ចាំងជាលើកទី1ក្នុងមហោស្រពខ្សែភាពយន្តទីក្រុងសាន់ដានដែលមានកិត្តិនាមបំផុតរបស់សហរដ្ឋអាមេរិកហើយក៏ដើម្បីប្រកួតប្រជែងជាមួយនឹងខ្សែភាពយន្តមកពីប្រទេសផ្សេងៗទៀតផងដែរ មកកល្យាណីផលិតករខ្សែភាពយន្តកំពុងស្ថិតនៅឯមហោស្រពក្រុងសាន់ដានរដ្ឋយូថារបស់សហរដ្ឋអាមេរិកហើយនឹងបញ្ជាក់អំពីការដាក់បញ្ចាំងខ្សែភាពយន្តនេះបាទជម្រាបសួរកល្យាណីចាជម្រាបសួរចាសុខសប្បាយបាទសុខសប្បាយសូមអរគុណណាស់ហើយបានទទួលដំណឹងថាខ្សែភាពយន្តនេះបានដាក់បញ្ចាំងកាលពីថ្ងៃច័ន្ទនៅរដ្ឋយូថាតើអាចបញ្ជាក់បានទេថាតើ A River Changes Course and now Sundance Film Festival. Sundance Film Festival nâng chi festival Timui nâng hộp lục dưỡng chân nhóm ban nhóm hợp mình tên very excited nhóm ban châu rùm chú vui net filmmaker a same saying no no Sundance yok main ban chang kon yeung hay ban net filmmakers tong ok khnie nou knong net bokolok phos nyom no kon nang ban chou ruom dai mau pi California hay mau pi Ratana Leng producer nyom nou kbang te tele nang ban chou ruom mau pi sok khmai yeung dai chang nyom sobai men tei kot ban chou ruom chmuoy nyom cha ba hay yok ចាចាចាបាទហើយចាចាអ្នកអ្នកដែលគេចូលរួមទស្សនាហ្នឹងអ្នកចូលរួមទស្សនាហ្នឹងគេមានប្រតិកម្មគេយល់ឃើញយ៉ាងម៉េចអំពីប្រធានបទនៃខ្សែភាពយន្តហ្នឹងបាទទៅពីគេបានមើលខ្សែភាពយន្តហ្នឹងគាត់ខ្ញុំឃើញថាអ្នកនៅ audience ហ្នឹងគាត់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  ក៏យល់ចិត្តខ្ញុំគាត់យល់គាត់នឹងហើយទៅពេលហើយគេមាន Q&A ហ្នឹងគាត់សួរសំណួរច្រើនមែនទែនសួរសំណួរអំពីគាត់នឹងហេតុអីបានយើងធ្វើគាត់នឹងហើយហេតុអីបានជ្រើសរើសតែគ្រួសារបីហ្នឹងហើយខ្ញុំឆ្លើយសំណួរហ្នឹងគាត់ខ្ញុំខ្ញុំប្រាប់គាត់ថាខ្ញុំចង់ធ្វើគាត់នឹងជាគាត់ដូចជាគាត់ពីជាជនយើងសាមញ្ញណាជាជនយើងសាមញ្ញហើយខ្ញុំចង់ ហាងថាសុខស្មៃយើងមានបញ្ហាមិនតែខ្ញុំអត់មានហ្វូកសទៅកន់ហ្វានខ្ញុំហានឹងណាខ្ញុំចង់បង្ហាញថាសុខស្មៃយើងស្អាតប៉ុណ្ណាមានរេឈើមានទឹកអីស្អីស្អាតប៉ុណ្ណាចាបាទហើយជីវិតសុខស្មៃយើងសាមញ្ញនឹងមិនតែបាទដូចជាកល្យាណីដែលលើថាជាអ្នករងគ្រោះរួចផុតពីរបបខ្មែរក្រហមមកឥឡូវនេះ ស្រាប់តែមកឃើញប្រជាពលរដ្ឋខ្មែរនឹងធ្លាក់ទៅក្នុងអន្លង់មួយទៀតដូចជាការជាប់បំណុលការបាត់បង់ព្រៃធម្មជាតិហើយនឹងដូចជាការដែលខ្វះត្រីអីក្នុងការនេសាទមានការថយចុះតើយល់ឃើញថាវាអាចនឹងមានការដោះស្រាយយ៉ាងម៉េចដែរបាទចាដល់ពេលខ្ញុំបង្ហាញក៏នឹងទាំងអស់គ្នា គេឆ្ងល់សំណួរនឹងដែរគេឆ្ងល់ថាបើយើងមានបញ្ហាហ្នឹងយើងអាច chênh bị bánh hà nâng mấy tờ hay nhóm dây thà còn nâng chỉ lực tít đàm thà dương nhóm trong dương dương ai bao conversation cá sân cà bao cá dương tình nhạc của nó chỉ mỗi khi nâng lực tìm mùi bí bùa nó không có nâng miền ai ai solution ai đâm nọc xa lại nọc xa lại bàn tệ តើយើងមើលតើយើង connect ទំនាក់ទំនងជាមួយគ្នា discuss យើង have conversation ឲ្យទំនាក់ទំនងជាមួយគ្នាបានយើងអាច you know mean solution បាន ហើយខ្ញុំប្រាប់ទាំងអស់គ្នាយកមិនថាយើងចង់ជាមួយមជ្ឈមណ្ឌលឯកសារកម្ពុជាឲ្យទាំងអស់គ្នាយើងចង់បង្ហាញគាត់នឹងនៅក្នុងខ្មែរយើងនៅក្នុង សពយើងនៅស្រុកតាមស្រែតាមខេត្តតាមទាំងអស់ឲ្យបានប្រជាជនយើងសាមញ្ញយើងបានឃើញគាត់នឹងហើយគាត់ឲ្យបានគាត់យល់ស្គាល់
ពីបញ្ហាគាត់ដល់ពេលគាត់បានឃើញថាអ្នកដតីដូចជាសេរីដូចជាឃីលដូចជាសាសមួនទាំងអស់គ្នានៅកន្លែងផ្សេងផ្សេងនៅក្នុងប្រទេសយើងមានបញ្ហាគាត់យល់ថាគាត់មិននៅម្នាក់ឯងទេគាត់គាត់អាចយល់ថានៅក្នុងស្រុកយើងមានបញ្ហាច្រើនហើយគាត់មិន you know they're not aloneបាទអូខេបាទសូមអរគុណកញ្ញានីច្រើនដែលបានបញ្ជាក់ត្រួសត្រាសអំពីការដាក់បញ្ចាំងជាលើកដំបូងនៅខ្សែភាពយន្តរឿងក្បងទឹកទន្លេនៅឯទីក្រុងសាន់ដានគឺមហោស្រពខ្សែភាពយន្តដ៏ល្បីល្បាញរបស់សហរដ្ឋអាមេរិកបាទសូមជម្រាបលាយើងនឹងជួបគ្នានៅកម្មវិធីក្រោយបាទចាអរគុណច្រើន